chồng nhưng có tay chụp vẽ cái trái nữa nè quan thật lôi ai cái chốn không phải là cái lại tình yêu kia bay cái lại nhưng miền cầm đặt thà cái tật chơi lôi tình yêu kia mặc lại chứ nằm bay đó ai cái chốn năng tình yêu kia chụp vẽ kia mặc lại phải chơi xuôi chứ bà lô sấy bong sấy mất phe thằng ngọc này ta lô sấy cầm pong tại miền cầm nật đôi phe để gì nhom lược là môn đi mẹ đại tế bà sân chơi lô sấy cầm pong tại miền cầm nật thậtนึกน้องจะน้อยจังอ่ะนี่พี่พูดเรื่องนั้นขยมทลอบจูบบ่าให้ขยมก็ทลอบบานสดับสัจเรื่องบองปอนจีเช้าได้กอดเมียนกับนัดโดยพอปนขยมเลิกลางนั้นให้กอดเฟอร์เตยเมียนกาขาดบองงุนงอบ่าจังมุนนังโจแต่น้องสัจเรื่องประเทศบอดนี้ขยมสมเฟอร์กาอ่านหน่วยงานในยัยอมปีปปอดตรุบอกขยมคลักคลักสำหรับบองปอนได้เหมือนตอนทลอบสวอขยมบ่าจังขยมชั่วเมียนสวดแผ่เยบักยมบ่าผู้ยืงบ้านตัวทัวร์ชีวกรรมมวยในโกลสเปียนเผยสำเราในนำปีปอนดอกรำประตอบเมาส์ยืงบ่าวเหมือนบานจูประมาณเต้ก็ยืงแกงใส่ทนบัดตะวันในขนมนำปีปอนดอกผมบวนที่อะกุศลแกงคลังเหมือนแต่ดอกทนักรถเจ้าสรกจำหน้าสรกตัวทัวร์จีปุลกอในขนมประเทศไทยประตอบเมาส์การตือประเทศเกนงโกวิเมียนบ้านรัฐพอลไซได้บ่าจังก็ยืงสำหรับจัดเมาส์ขมายเว้งก็บานจูบจมวยกาปรักษาจมวยหนึ่งเนี่ยไอ้กระเตะคือดอกเตอร์บอมนอลคือลูกครูเสียสพอลได้ก็เชี่ยบกลได้ช่วยบังคับบังหายเอายืงดอกบอมนอลบานบูนเมื่อดอลลาร์โดยปราระยะเปรมาขายมันตรัมตาปันนังก็บานช่วยบังคับบังหายผู้ยืงเอาเฟอร์เชียสิบเฮืออันกำบังในการจะเจนปีบอมนอลได้บานใจแต่ดอมนุษย์จุดจ้านได้กอดกำปงแต่จอบแกงโดยผู้ยืงให้ยืงบานร่วมจำในจมวยเนี่ยได้จอบแกงนู้ตามอย่างบอดวิสานู้ขนมกาสไลบ่มพลือขนมกาดอกบ่มนอดิฉันยังสบายใจเหมือนแต่บอดวิสาบ่ยืงได้บ้านเรียนจมวยหรือครูบ่ยืงให้บ้านช่วยมนุษย์จุดจานจังบัสนจุบองปอนจังเคยหลุมอัดสมบองปอนจดลิงเทเลกราฟมวยได้ยืงบ้านดักกรุ๊ปมวยนู้กูสัตย์เชียสะใส่สมได้เปิดแต่มรองจังบัสนจุโลดใส่บองปรบองใส่จังดังหลุมอัดอาจจะโจมือบาทโอเคจังยืงตลับมาสัจเรื่องประเทศนบอดบ่ยืงไปประเทศบอดบ้าเยอะในเยอะอมปีกาจุเปะเกจราเอินหายกลมปุ้งแต่เตะริปีจาระนะจังใช้แต่เนื้อเกียร์นามุ้ยอ่อยจราดำใบไวปะจะอ๋อเมียในทางเนื้อซอดจุเปะทำมันเนี่ยตาเกิดแบบนึงเวียละอได้หรือเตะบ่าเวียเมียนพอลวิจเมียนได้หรือเตะเวียเมียนพอลวิจเมียนได้หรือเตะบ่าจังขยมนึงใจดำเลยปีบัตรวิสัทบักขยมหายยมส้มในเยอะกันไหนนี้เวียมันเข้าให้กับเวียมันเตยสมองปนสดับดาวยกจัดตกดักពីព្រោះខ្ញុំនិយាយអំពីបទពិសោធន៍របស់យើងទេបាទអញ្ចឹងបងប្អូនលោកស្រីបងប្អូនដឹងទេនៅពេលដែលយើងការផ្លាស់ប្ដូរពីធនាគារមួយទៅធនាគារមួយឬក៏ការសិក្សាធនាគារមួយទៅធនាគារមួយនេះតើលោកស្រីបងប្រុសបងស្រីមានដឹងទេថាដំណើរការវាយ៉ាងម៉េចបាទអញ្ចឹងខ្ញុំចង់និយាយអំពីដំណើរការវាមិនមែនជាភាពងាយស្រួលទេបាទចន្លោះបំផុតក៏ការដាក់ពាក្យឬការស្នើសុំនឹងពី1ខែទៅដល់3ខែដែរអានេះខ្ញុំនិយាយពីបទពិសោធន៍របស់ខ្ញុំបាទអញ្ចឹងនៅពេលដែលយើងចង់ខ្ចីធនាគារណាមួយឬក៏ចង់ផ្ដាច់ធនាគារណាមួយគឺគេមានលក្ខខណ្ឌតាមកិច្ចព្រមព្រៀងមួយគេឲ្យយើងជូនដំណឹងបាទអញ្ចឹងអាធនាគារថ្មីនោះមកសិក្សាក៏គេមានរបៀបក្នុងការសិក្សាបាទអញ្ចឹងខ្ញុំចង់និយាយរំលេចកន្លែងនេះគឺចង់ឲ្យបងប្អូនលោកស្រីដឹងពីដំណើរការរយៈពេលបាទរយៈពេលនេះគឺអាស្រ័យទៅលើការជាក់ស្ដែងអានេះខ្ញុំគ្រាន់តែនៃក្នុងឧទាហរណ៍ដែលខ្ញុំធ្លាប់ឆ្លងកាត់នៃបទពិសោធន៍ទេបាទជាបញ្ហារបស់ខ្ញុំបាទធ្លាប់ឆ្លងកាត់ធ្វើអញ្ចឹងបាទអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនដឹងថារយៈពេលហ្នឹងគឺមិនមែនគ្រាន់អញ្ចឹងបដូរថ្ងៃហ្នឹងបានទេគឺចន្លោះពី1ខែទៅ3ខែជាដើមលាក់នឹងលាក់អាស្រ័យទៅលើទំហំនៃកម្ចីរបស់យើងជាក់ស្ដែងបាទអូខេអញ្ចឹងត្រឡប់មកពីយើងដឹងពីរយៈពេលហើយតែយើងត្រូវដឹងអីទៀតដឹងអំពីការដកតែកាលណាយើងដកមិនមែនទៅដល់សុំដកចេញមកដូចដកប្លង់ដកអីបាទដកប្លង់ហ្នឹងមិនមែនមានន័យថាដកភ្លាមបានភ្លាមទេគឺមានការស្នើសុំមានការផាកពិន័យជាដើមលាក់នឹងលាក់អាស្រ័យទៅលើតាមកិច្ចសន្យាដែលយើងបានខ្ចីបាទនេះគឺជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំបានអង្គុយអានកិច្ចសន្យាទៅគេថាបើយើងដកមុនការកំណត់បាទគេនឹងពិន័យប្រមាណភាគរយអាស្រ័យទៅទំហំនៃគេហៅកម្ចីរបស់យើងបាទអញ្ចឹងអាហ្នឹងឃើញអាហ្នឹងគឺយើងធនាគារចាស់ណាហើយជាធនាគារថ្មីដែលថាយើងកំពុងសិក្សានោះបាទអញ្ចឹងយើងត្រូវមានបន្ទុកមួយទៀតគេហៅថានិយាយឲ្យស្រួលស្ដាប់ណាគេហៅថាយើងត្រូវទៅខ្ចីកន្លែងណាមួយទៀតដើម្បីយកលុយនឹងមកដក
ឃើញទេអញ្ចឹងយើងអស់ការប្រាក់អាលុយដែលយើងត្រូវខ្ចីហ្នឹងទៀតណាបាទអញ្ចឹងមានថាបើយើងចង់ដកមិនមែនទៅដល់ចុចដកឯណាតើឲ្យលុយគេបាទគេឲ្យប្លង់មកយើងអញ្ចឹងយើងអត់មានលុយយើងទៅខ្ចីកន្លែងណាមួយទៀតអញ្ចឹងយកអាលុយហ្នឹងបាទ អស់ការប្រាក់កន្លែងក្រៅហើយយកមកដាក់ធនាគារទៀត បាទឃើញទេអញ្ចឹងយើងអស់ការប្រាក់កន្លែងក្រៅហើយយើងអស់មកនេះទៀតអញ្ចឹងខ្ញុំធ្លាប់ជួបបងប្អូនខ្លះគាត់ថាគាត់តែខ្ចីឯកជនយកមកដកប្លង់ស្រាប់តែសិក្សាទៅធនាគារនោះអត់ឲ្យខ្ចីហងធនាគារក្រោយថងដកបងឯងខ្ចីអត់បានទេឈ្មោះបងឯងចេះមិនចុះអញ្ចឹងធ្វើឲ្យគាត់ក្រាំងបដ ாய் ក្រាំងស្ដោកមកអាប្លង់នោះដកចេញមកហើយបាទហើយអ្នកខ្លះទៀតសុំស្នើធនាគារហើយធនាគារហ្នឹងគេសម្រេចដកប្លង់អាធនាគារនោះអត់ឲ្យទៀតឃើញទេអត់អាម៉ាត់អញ្ចឹងធ្វើឲ្យគាត់នោះអាធនាគារចាស់នោះលោឡាររឿងថាម៉េចក៏ដកហើយសុំស្នើដកដល់ថ្ងៃដកឲ្យមិនឃើញមកដកថាវាមានរឿងច្រើនណាស់អ្នកដែលជួបបានដឹងអញ្ចឹងបើសិនជាលោកស្រីបងប្រុសបងស្រីមានគំនិតថាចង់ផ្លាស់ប្ដូរធនាគារតែមួយដើម្បីបំរួមបំណុលរបស់លោកស្រីបងប្រុសបងស្រីទាំងអស់គ្នាហ្នឹងសូមត្រេះរិះពីចំណុចទាំងអស់នេះអូអញ្ចឹងខ្ញុំយល់ទេបងអញ្ចឹងអញ្ចឹងបើសិនខ្ញុំខ្ចីពីមួយទៅមួយហ្នឹងបានតែដដែលបងគ្រាន់តែមួយទឹកប្រាក់វាប៉ុណ្ណឹងដែរតែវាច្រើនកន្លែងហើយមួយទៀតមកកន្លែងអញ្ចឹងដូចដដែលហើយខ្ញុំមានអារម្មណ៍ថាហត់នឿយទៀតមកតែខ្ចីធនាគារបានបាទអញ្ចឹងជាសារមួយខ្ញុំចង់ឲ្យបងប្អូនលំអិតពីចំណុចនេះមុននឹងសម្រេចចិត្តយកបំណុលដោះបំណុលបាទនេះគេហៅថាយកបំណុលដោះបំណុលហ្នឹងអញ្ចឹងពេលដែលយើងមានជំងឺសូមលោកស្រីត្រូវពិភាក្សាជាមួយអ្នកជំនាញយ៉ាងត្រឹមត្រូវអូខេអញ្ចឹងបើសិនជាមានចម្ងល់បន្ថែមអាចតាក់ទងមកខ្ញុំបានតាមរយៈលេខ096 6320080 គុតពីលេខ Telegram របស់ខ្ញុំផ្ទាល់បាទសម្រាប់ថ្ងៃនេះយើងមានប៉ុណ្ណេះជាការសារស្រាយបំភ្លឺទៅដល់បងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងក្នុងវីដេអូក្រោយទៀតបាទអរគុណសូមជម្រាបលា